លោកគ្រូហ្វូស្គាល់អ្នកស្លាប់ដែរទៀតមែនខ្ញុំក៏ហក់មិនធ្វើពុតចាំបានគ្រប់យ៉ាងតើខ្ញុំចង់បកក្រាត់រឿងទាំងអស់តែលោកចង់ការពារគេលោកប្រាប់ខ្ញុំបន្តិចមកថាខ្ញុំត្រូវធ្វើយ៉ាងម៉េចទម្លាក់ចោលមិនគួរបើកប្រអប់របស់ Pandora តទៅសោះហើយបើកហើយសំណាងអាក្រក់ក៏មកដល់ខ្ញុំជាចៅដែលបាត់ទៅអីចាណានបើនាងបើកមើលលទ្ធផលពិនិត្យហើយនាងគួរតែដឹងថាតាលីមិនមែនជាចៅតកូលអីខ្ញុំនេះឯងមិនមែនបងទេតែសម្បត្តិបញ្ចាំនឹងជារបស់ខ្ញុំជាចៅដែលបាត់ទៅជំរឿក្នុងចិត្តនៅចាំយប់នឹងបានខ្ញុំជាសពឃើញជាប្រចាំក្រោយពីមានហេតុការណ៍ទេពកញ្ជ្រោងប៉ូលីសគ្មានបានដំណឹងថារើក្មេងប្រុសបានសោះតែនៅយប់តែមួយចាអតិកាអីដុកទ័រផាន់នឹងឲ្យខ្ញុំស៊ើបថាក្រោយពីជប់លៀងមានអ្នកណារើបានក្មេងស្រីឬអត់ខ្ញុំពិនិត្យឃើញហើយនៅជប់ថ្ងៃជប់លៀងមានអ្នកប្តឹងមានក្មេងស្រីម្នាក់មិនដឹងប្រភពត្រូវជួយទៅបោះចោលកន្លែងដែលត្រូវបោះចោលជាហាងបញ្ចាំយ៉ុងសឹងជប់សិនជួយគ្រាខ្ញុំបន្តិចនិយាយយូរហើយគេរកចៅប្រុសហើយអាមិនក៏សុកទៅជាចៅស្រីទៅវិញពួកបងកើតអីទៅមិនក៏ដណ្ដើមគ្នាធ្វើត្រកូលអីបងជាបងស្រីខ្ញុំចំណែកបងជាបងប្រុសខ្ញុំម៉ាក់និយាយតិចទៅដុកទ័រផាន់នាងជាចៅស្រីខ្ញុំចៅត្រូវទៀបកញ្ជ្រោងស្រូបយកទៅបាត់ហើយតើរឿងដែលកើតឡើងនៅភោជនីយដ្ឋានវាគឺបែបនេះម៉ាក់បីខ្ញុំមកភោជនីយដ្ឋានមានតន្ត្រីពីរោះរួចឲ្យខ្ញុំក៏នោមម៉ាក់បីទៅដូរកន្ទប់ពេលដូរកន្ទប់ហើយនិយាយជាមួយតាបានមួយផ្លែតក៏ទុកខ្ញុំចោលឲ្យស្រីពីរអ្នកមើលហើយចេញពីភោជនីយដ្ឋានខ្ញុំបាយទៅដល់គោតាក្នុងទៅដល់គោមានថ្នាំល្ងុយដេកគួរឲ្យស្រឡាញ់ណាគួរឲ្យស្រឡាញ់ចាំខ្ញុំរើប្រឡាក់ហើយទៅទិញកន្ទប់ថ្មីមកចាបានចុងក្រោយសារតែម្នាក់ដែលមើលខ្ញុំគេធ្វើពិតជាដូរកន្ទប់មិនចង់អនុញ្ញាតដើរមកជិតពេលលាក់ខ្ញុំស្រួលហើយក៏យកពិតប៉ាំងក្នុងពិធីមកបន្លំជាខ្ញុំពេលម៉ាក់នឹងតាមមកវិញគេក៏បន្ធូរខ្យល់ពិតប៉ាំងមានរឿងអីមានរឿងយ៉ាងម៉េចមានរឿងអីកូនខ្ញុំមានរឿងអីកាត់ឡើងកូនខ្ញុំស្មាននឹងថាមានទឹកកញ្ជ្រោងចេញមកឡុកទេនៅលើកនេះក៏ជាថ្មីដៃមនុស្សនៅឈប់នឹងថាមិនខ្ញុំលាក់នាងលាក់អ្នកណាទៅក្រោយកើតហេតុយើងមិនឲ្យភ្ញៀវចេញទៅណាទេរកសពគ្រប់ក៏រកមិនឃើញដែរមែនហើយមនុស្សនៅក្នុងពិធីមិនតិចទេបើបីក្មេងចេញទៅគេប្រកាសជាឃើញមែនហើយមីងសៀននិយាយត្រូវថ្ងៃនឹងខ្ញុំក៏មិនបានចេញពីភោជនីយដ្ឋានដែរនាងមិនបាច់ចេញទៅទេគ្រាន់តែមានអ្នកចាំជួយនៅខាងក្រៅអ្នកនឹងគ្រាន់តែផ្គុំកេះសូដា4កេះជាប់គ្នាធ្វើឲ្យខាងក្នុងធំខ្លាយជាកេះធំមានកន្លែងដាក់ក្មេងបានម្នាក់រួចហើយក៏កេះធំនឹងដាក់កន្លែងកេះសូដា4កេះពេលកាត់ហេតុទេពកញ្ជ្រោងគ្រប់គ្នាចេញទៅអស់ហើយខ្ញុំនៅក្នុងកេះសូដាគ្មានអ្នកណាដឹងទេហើយគេក៏បេះខ្ញុំទៅដោយដែលគ្មានអ្នកណាដឹងដែរតែមានម្នាក់ដែលមើលដឹងពីកលល្បិចពេលចៃឡាឡាអាយុ7ឆ្នាំអ្នកនឹងជាប៉ារបស់ខ្ញុំហើយនេះក៏ជាហេតុផលដែលលោកគ្រូត្រូវចាប់យកទៅឃុំមិនឲ្យអ្នកណាដឹងពីអាកំបាំងនេះពេលហាត់ការធំឡើងចំណុចសង្ស័យក៏កាន់តែច្រើនបានលក្ខអាកំបាំងចាំបាច់ត្រូវសាហាវជាងមុនដូច្នេះពេលខ្ញុំចិត្តរកលោកគ្រូហ្វូឃើញទើបមានហាត់ការអាយីត្រូវទេពកញ្ជ្រោងជើសន្តាប់នៃរបស់នាងគឺដែលខ្ញុំរត់កោសម្រាប់នាងជាល្បិចរបស់លោកស្រីអីវគ្គឃ្លាទាំងអស់គ្រាន់តែជារូបភាពបំផាន់ភ្នែក
វ៉ាគេយ៉ាងមិនដែរ អត់ទេគ្រាន់តែសម្ដែងល្ខោនហ៎បងសៀតហើយដៃនឹងនេះអូយ លោកពលឹងអស់អាលេង អូយ បង បង្រៀនកូនស្រីយ៉ាងម៉េចនឹងប៉ាគ្រាន់តែសម្ដែងសោះរត់កងវានឹងស្លាប់ទៅហើយ ហើយលើកកៅអីចេញមកធ្វើអី លោកគ្រូយើងមិនបានលើកមកទេវានៅទីនេះរហូត មិនទៅជាអញ្ចឹង មែនហើយមិញគ្មាននៅត្រង់នេះផង អាចកាយចេញមក តាមពិតមានបន្ទប់សម្ងាត់ តាមពិតជាកញ្ចក់មួយភ្លើង មែនហើយដែលពួកលោកឃើញមិញនេះជាការចាំងពីកញ្ចក់នេះគ្រប់គ្នាគិតថាយើងនឹងអត្តកាអីនៅក្នុងបន្ទប់តែមួយតាមពិតយើងនៅចំណុចបាំងនៃការមើលឃើញ ដូច្នេះថ្ងៃនឹងខ្ញុំ ខ្ញុំគិតថាអញ្ចេះគេជឿជាក់ថាសាកសីមកគ្រប់ទៅហើយក៏បាំងភ្លើងក្រៅពីអូសទាញឲ្យយើងចូលទៅហើយនៅជួយដាស់មនុស្សនាងមើលឃើញរបស់ខាងមុងក៏ចង់ទៅមើលឲ្យបានច្បាស់ពេលដើរទៅដល់ចំណុចបាំងពីភ្នែករបស់យើងក៏ត្រូវត្រៀមទុកប្រើផ្សែងដែលត្រៀមទុកជាមុនគឺធ្វើឲ្យនាងស្លាប់ម្ដងទៀត ហើយក៏ធ្វើដូចដែលខ្ញុំធ្វើគណនាពេលវេលាលោកដៃចេញមកប្រើកន្សែងបងករត់កខ្ញុំរួចហើយប្រើពេលវេលាពួកគេដើរវៀងប្រើផ្លូវកាត់អុសខ្ញុំទៅមកខាង ដំបូងគិតមិនឃើញពីពណ៌មានផ្លូវកេលកុងហេតុអីមិនឃើញជនល្មើសពេលនេះយល់អស់ហើយពេលនឹងនាងពួននៅក្នុងបន្ទប់សម្ងាត់ ខ្ញុំគិតថាទេពកញ្ជ្រោងចឹងប៉ុន្តែមិនក៏លោកដឹងថាខ្ញុំទៅសំពះទេពកញ្ជ្រោង ព្រោះពាក់ព័ន្ធនឹងក្តីឃាតកម្មអ្នកដែលបន្លំខ្លួនជាបែលទៅសំណាក់ទេពកញ្ជ្រោងមិនមែនជាលោកស្រីគូតែជានាង អ្នកនឹងពើយម៉ោង 3 កន្លះសញ្ញាឲ្យយកកូនសោទៅបន្ទប់សមាធិទៅសមាធិឲ្យកុំភ្លេចយកកូនសោមកវិញ អ្នកដែលយករូប 3D តែដាក់នៅក្នុងបន្ទប់គឺជានាងដូច្នេះពេលនាងឮអាយេនិយាយជាមួយនឹងបងឈៀងនៅខាងក្រៅ មិញពាក់ព័ន្ធជាមួយនឹងលេខាបែនអត់ទេពាក់ព័ន្ធស្រាប់ហើយដុកទ័រគូអ្នកកុំជិបដេបដាគ្មានពាក់ព័ន្ធជាមួយខ្ញុំឡើយ គូចៃឡុងលោកមានសហាយជាមួយបែលជាសង្សារចាស់របស់នាងអ៊ីទៀត ថែមទាំងជាម្ចាស់ពិធីតាំងពីពាន់នេះទៀត ការឌីហ្សាញនេះក្រុមហ៊ុនរបស់អ្នកនាងអ៊ីទទួលខុសត្រូវខ្ញុំមិនដឹងថាមានបន្ទប់សម្ងាត់ឡើយហើយក៏មិនដឹងដែរថាគឺសម្រាប់មនុស្សនោះគឺមិនដឹងឡើយ នៅយកជប់នាងគម្រប់1ឆ្នាំហើយលោកក៏ទៅភោជនីយដ្ឋានតែមិនចូលទៅជញ្ជូនកេសសូដា ខ្ញុំមិនបានរួចបាយជាមួយគេឡើយទាំងអស់នេះគេបញ្ជាឲ្យខ្ញុំធ្វើគេបានទៅអាមេរិកឃើញកូនប្រសាតកូអ៊ីសម្រាប់កូនប្រុសហើយនៅពពូននៅឡើយនៅពេលដែលបានដឹងចង់បោះអាក្រាតគេនៅក្នុងពិធីជប់លៀងមានសាច់ញាតិជាច្រើនថាគេមានសហាយកូនក្នុងផ្ទៃមិនមែនជាកូនរបស់តកូអ៊ីឡើយអាឡូសុកចាណានក៏បានទេមកប្រាប់ថាប្រួយផែនការតាំងពីដើមដល់ចប់ខ្ញុំនឹងថានៅក្នុងកែដាក់សូដានោះគឺជាអ្វីឡើយហើយក៏ឲ្យខ្ញុំរុញចេញទៅហើយចាំទូរស័ព្ទពីគេឲ្យយកកែនោះចេញមកគេប្រាប់ឲ្យខ្ញុំយកកែនោះទៅពេលដែលបើកកែខ្ញុំអស់លឹងណាស់តាមពិតចាណានឲ្យខ្ញុំជុកក្មេងជួយទៅបោះចោលខ្ញុំភ័យណាស់ហើយក៏បាន3ក្មេងចាចេញទៅហើយទៅសួរឲ្យដឹងរឿងយ៉ាណានប្រាប់ខ្ញុំថាហាមិនឲ្យប៉ះដឹងពលីឡើយហើយប្រាប់ខ្ញុំកុំឲ្យភ័យនឹងជុកក្មេងទៅមកដូចកម៉ាកំព្រាបានហើយគឺនិយាយស្រួលណាស់តែអ្នកធ្វើនោះគឺជាខ្ញុំក្មេងនៅក្នុងដៃខ្ញុំមិនដឹងថាភ័យយ៉ាងណាទេ អូបញ្ចាំក្មេងមែនទេបានមកអូយម្ចាស់ម៉ែការពារឲ្យក្មេងឆាប់ធំឆ្លាតណា គេជាមនុស្សណាលោកយកទៅបោះចោលអញ្ចឹងហ៎ ដាក់នៅហាងបញ្ចាំគឺល្អណាស់យ៉ាងហើយណាស់ក៏មិនទៅមកដូចកម៉ាកំព្រាមានអ្នកចិញ្ចឹមទុកថាសំណាងហើយ លោកគិតថាលោកធ្វើអំពើល្អឯងគ្មានគេខ្មាស់ ណែត្រូវឲ្យនិយាយប៉ុន្មានដងទៀតទើបជឿខ្ញុំត្រូវគេមកខំពិតមែន ហើយដល់លោកខំខ្លួនប៉ាខ្ញុំនោះបដិសេធមិនបានដឹង រឿងនេះគ្មានពាក់ព័ន្ធជាមួយខ្ញុំឡើយ
មានអ្នកគំរាមខ្ញុំ ចៃឡុងខ្ញុំបំណងល្អនឹងលោកណាមិនមែនតែជាអ្នកផ្សំគំនិតថែមទាំងជាអ្នកធ្វើបើត្រូវបកអាក្រាតខ្ញុំនៅរើរួចតែលោករើមិនរួចទេហើយគេនឹងបកអាក្រាតដែលលោកលួចចម្លងនិខេមកបន់ដល់ពេលហ្នឹងលោកនឹងគ្មានសល់អីទេ ឲ្យខ្ញុំធ្វើបែបណា រកកន្លែងឃុំគេទុំ លើកមុនលោកសួរខ្ញុំថាត្រូវការអីខ្ញុំអាចប្រាប់លោកបានសេរីភាព ការមកក្នុងលោកនេះបើទោះបីជាចេញទៅហើយក៏គ្មានសេរីភាពនោះដែរមនុស្សកំលុបពេកអីផ្លែឈើទាំងអស់នេះជាជន់ហោះមកពីជប៉ុនរបស់ល្អណាស់លោកគ្រូហ្វូដែលកន្លងមកខ្ញុំល្អនឹងលោកណាស់ ខ្ញុំចាំបានថ្ងៃនោះអ្នកដែលចុចកណ្ដឹងលេខាបែលដែលស្លាប់នឹងឯង មកហើយចូលមក ឃើញកន្លែងនៅហើយអស់ពលឹងអាលីងតាមពិនដុកទ័រមានផ្ទះស្អាតនៅដែរ សុំទៅងូតទឹកបន្តិចសិនណាចាំសិន ដុកទ័រសុំស្បែកជើងផ្ទាត់បន្តិចមក លោក សួស្ដី ណែចូលមកមិនបានទេ ពេលដែលលេខានោះគេបានឃើញខ្ញុំហើយពួកលោកក៏សម្លាប់គេ មិនមែនទេគឺគេម្នាក់ឯង លោកថានឹងលែងប្រពន្ធឲ្យមករៀបការជាមួយខ្ញុំប្រាប់គេហើយណែ ណាកំព្រួយអីចាំខ្ញុំចាត់ការនាងប្រញាប់ទៅណា លោកមុខជាមិនចង់ឲ្យរឿងរបស់លោកគ្រូហ្វូលេចធ្លាយនោះទេ ខ្ញុំឲ្យលោកយាមហ្វូថងមីងលោកធ្វើឲ្យផ្លន់លោកល្ងងទេអីគេបង្កប់ពាក្យសុំអង្វរឲ្យជួយក្នុងអត្ថបទកូនប្រុសគេកំពុងតែមកហើយ មកសិនចាំនិយាយគ្នាប្រការដែលសំខាន់នោះចាត់ការបែលទៅ នៅមានមុខមកនិយាយទៀតដែលខ្ញុំទិញផ្ទះនេះជាឈ្មោះរបស់លោកមិនមែនទុកឲ្យសប្បាយជាមួយស្រី ខ្ញុំវាមិនល្អកំខឹងអីខ្ញុំទៅស្រឡាញ់គេបានជាមិនកើតនៅពេលនេះប្រញាប់រកពិធីបំបិតមកគេទៅ កុំបារម្ភលើលោកនេះគ្មានអ្វីដែលលួចដោះស្រាយបញ្ហាមិនបានទេ ខ្ញុំគិតថាគេប្រើលួចដោះស្រាយបញ្ហាមានអ្នកណាគឺបែរជាសម្លាប់មនុស្ស លោកទម្លាក់កំហុសឲ្យខ្ញុំម្នាក់ឯងហី បើវាមែននឹងធ្វើម្នាក់ឯងហើយ លោកនឹងលោកបង្ខំឲ្យខ្ញុំត្រូវធ្វើ សារភាពហើយ សម្រាប់បែលនឹងរត់កលខ្ញុំឲ្យស្លាប់7ឆ្នាំមុនឃុំខ្លួនលោកគ្រូហ្វូ30ឆ្នាំមុនចាប់ខ្លួនខ្ញុំយកទៅជាថ្វីដែររបស់នាងតែម្នាក់ ឯងនិយាយពិតមែនណាឯងគឺក្មេងនឹងមែនទេ បងថ្លៃតាព្រោះតែស្រីនេះឯងបានខ្ញុំត្រូវចាប់ក្មេងយកទៅ មិនបានជាឯងធ្វើបែបនេះ ព្រោះថាខ្ញុំមិនចង់ឲ្យរបស់ស្មោកគ្រោកនៅក្នុងត្រកូលអ៊ី សូមស្វាគមន៍សូមស្វាគមន៍ លោកប៉ាខ្ញុំសុំនិយាយជាមួយបន្តែង ខ្ញុំទិញកងដៃកិច្ចមកឲ្យសាក់ពាក់មើល ចា រឿងសំខាន់ណាស់កុំឲ្យគេដឹងថាមិនជាថ្មីដៃរបស់យើងទាំងពីរនាក់ ពេលហ្នឹងខ្ញុំលោភស្ដាប់ឮតាមពិតក្មេងនេះជាកូនរបស់ប៉ាហើយនឹងបងថ្លៃ មិនក៏ឯងនិយាយបែបនេះទៅវិញ តាំងពីកើតប៉ាថាឲ្យខ្ញុំជាស្រីគ្មានបានការជួយអ្នកផ្ទះមិនបានដំបូងខ្ញុំក៏ព្រមហើយតាំងចិត្តរកប្តីរៀបការហើយក៏ចំមានឯណាទេវតាធ្វើបាបប៉ាធ្វើឲ្យប៉ាត្រូវបាត់បង់កូនប្រុស ហើយខ្ញុំជាសាច់ឈាមតែមួយរបស់ប៉ាទោះជាប៉ាមើលរំលងខ្ញុំយ៉ាងម៉េចក៏ខ្ញុំនៅតែខិតខំជួយទប់ជ្រែងត្រកូលអ៊ី
ខ្ញុំសូមឲ្យសង្សារព្រមរៀបការចូលផ្ទះធ្វើឲ្យប៉ាពេញចិត្តតែមានឯណាកូនស្រីគ្មានពាក្យខ្សែលោហិតក្នុងចិត្តប៉ាសោះប៉ាធ្វើដើម្បីទាយាទស្នងដល់ថ្នាក់ធ្វើរឿងគំរក់ថោកទាបបែបនេះ ខ្ញុំនឹងប៉ានឹងហ៎យើងធ្វើបែបនឹងមិនកើតទៅ អញ្ចឹងបកស្រាយមកក្មេងនេះមកពីណា គឺថាស្ដាប់ខ្ញុំនិយាយសិន ទុកឲ្យខ្ញុំអ្នកនិយាយវិញកូនស្រីឯងគិតថាក្មេងជារបស់ស្មោកគ្រោកដូច្នេះក៏បន្លំធ្វើជាទេពកជ្រងធ្វើឲ្យគេបាត់ខ្លួនឯងគិតថាលោកផាន់ជួយក្មេងនឹងដើម្បីកុំឲ្យពួកយើងជួបមុខគ្នាប្រុសតែមួយត្រូវស្លាប់នៅមិនចេះភ្ញាក់ខ្លួនថែមទាំងអះអាងថាតកូលអ៊ីត្រូវឲ្យទីយិត្តប្រុសស្នងដំបងឡើយយើងព្រមតាមឯងសុំឲ្យរៀបការចូលផ្ទះប៉ុន្តែពេលនោះយើងក៏បានបើកឃើញឯកសាររបស់គួនជាឯងលាក់បាំងយើងទៅពិភាក្សារឿងមានកូន ប៉ាខ្ញុំដឹងថាប៉ាចង់ពរចៅតែខ្ញុំនឹងគួនជាសាកហើយយ៉ាងម៉េចក៏មិនសម្រេចទើបចង់ប្រើវិទ្យាសាស្ត្រមកជួយខ្ញុំដឹងថាប៉ាមិនចូលចិត្តរឿងវិទ្យាសាស្ត្រពេលនេះគួនជាលែងនៅហើយវាចប់ហើយ បានន័យថាគួនជាមានមេជីវិតខ្លះសេកក់នៅក្នុងគ្លីនិក ទើបខ្ញុំឲ្យយ៉ាជីនទៅចាក់មេជីវិតនៅអាមេរិកប៉ុន្តែវាជារឿងខុសធម្មជាតិដើម្បីកុំឲ្យគេនិយាយដើមតទៅទៀតទើបយើងនិយាយថាកូនប្រសាមានផ្ទៃពោះតាំងពីកូនមិនទាន់ស្លាប់ប៉ុន្តែមិនស្មានដល់ថាថ្ងៃជប់លៀងគម្រប់ខួបខ្ញុំក៏ទិញកងដៃហ្គិចយកមកឲ្យគេពាក់សាក់លោមើល ប៉ាមិនក៏ជប់លៀងមិនប្រាប់ខ្ញុំមួយម៉ាត់សោះអញ្ចឹង អើយវាមានតែស្អីទៅ តែខ្ញុំព្រមយកកូនមកព្រោះចង់និយាយជាមួយប៉ា តែយ៉ាងកន្លងផុតហើយកុំរំលឹកទៀតអី មិនមែនទេគឺសម្រាប់ថាតកូលអ៊ីមានទីយិត្តស្នងហើយប្រការដែលសំខាន់កុំឲ្យគេដឹងថាក្មេងនេះជាថ្វីដៃរបស់យើងទាំងពីរនាក់ឲ្យសោះ ហ៎ខ្ញុំថាទៅនិយាយគ្នាខាងក្រៅទៅល្អជាង មានការអីចង់និយាយជាមួយយើងហ៎ ប៉ាតាមពិតទៅកូនគ្រូប៉ែតមើលខុសស្មានថាជាកូនប្រុសតែតាមពិតទៅជាស្រី ថាម៉េចបើដឹងថាកូនស្រីអ្មិនក៏មិនប្រលូតចោលទៅបង្កើតមកធ្វើអីទៅ កូនស្រីក៏ជាសាច់ឈាមរបស់ខ្ញុំនឹងគួនយាដែរ បានចៅស្រីនាំទៅខាត់ដើមទេងាប់ភ្ញៀវមកពេញអស់ហើយអ្នកណាក៏ដឹងថាខ្ញុំមានចៅប្រុសឲ្យខ្ញុំប្រាប់ពួកគេថាម៉េចទៅលោកអើយស្លាប់ខ្ញុំហើយស្លាប់ខ្ញុំមិនខានទេឲ្យខ្ញុំប្រាប់គេថាម៉េច តាមពិតចាក់មេជីវិតទេប៉ាបាននិយាយថាក្មេងនេះជាថ្វីដៃរបស់យើងពីរនាក់ ផាន់ដុល្លារមិនមែនជារបស់ស្មុករោគគេជាសាច់ឈាមរបស់បងប្រុសនាងតែមកពីនាងមិនដែលដឹងអំពីជាតិកំណើតរបស់ខ្លួនឯងធ្វើឲ្យម៉ែកូនគេប្រត់គ្នា លោកនិយាយត្រូវលួចក្មេងឃុំឃាំងសម្លាប់មនុស្សមូលបង្កាច់គ្រប់យ៉ាងដែលខ្ញុំធ្វើតាមពិតវាគ្រាន់តែជារឿងគួរឲ្យអស់សំណើច កូនស្រីឯងគួរតែខឹងប៉ាដែលឯងគិតផ្ដេសផ្ដាស់មកពីយើងគៀបបង្ខំក្នុងជីវិតនេះខ្ញុំគិតថាដែលឈឺចាប់បំផុតគឺសង្កត់ទីហុងស៊ុយរហូតបាត់បង់កូនប្រុសប៉ុន្តែស្រឡាញ់កូនប្រុសឬស្អប់កូនស្រីជាកំហុសខ្ញុំធំបំផុតដើម្បីតែស្នងតកូលមានកូនស្រីល្អបែបនេះបែរជាមិនចេះថ្នាក់ថ្នមនៅទៅដណ្ដើមយកកូនប្រុសគេមកក្រុមគ្រួសារយើងត្រូវបែកបាក់អាណិតតកូនប្រសាដំបងចៅស្រីបង្កើតគួរតែបាននៅជាមួយខ្ញុំប៉ុន្តែចុងក្រោយកូនស្រីប៉ាមិនស្មានដល់ថានឹងធ្វើឲ្យជីវិតរបស់ឯងវិនាសសោះ ឃើញជីវិតកំសត់របស់អ្នកដទៃបកមកមើលខ្លួនឯងវិញឲ្យកូននៅជាមួយគ្នាសាមញ្ញស្រួលណាស់ល្អណាស់
ខ្ញុំលួងលោមបែបនឹងច្រើនដងហើយប្រាប់ឲ្យកែចិត្តដែលខ្ញុំធ្វើជាបាត់ការចងចាំព្រោះចង់ឲ្យគ្រប់យ៉ាងត្រឡប់ទៅដូចរឿងដើមស្មានមកដល់ថាគេធ្វើខុសដល់ថ្នាក់នេះសោះ ប៉ាត្រូវឃុំតនត្រឡប់សតិឬមួយក៏ឆ្លក់បុមេនឹងការជាប់ឃុំហើយគេធ្វើដល់ប៉ាបែបនឹងនៅបារម្ភពីគេទៀតយ៉ាណាន់ចេះយ៉ាណាន់ចោះស្និទ្ធស្នាលគ្នាណាស់ណោះ វាជាការយល់ចិត្តតាំងពីលោកអ៊ីពឹងឲ្យយើងស៊ើបរឿងទេពកជ្រងមកនោះផឹកតែទៅខ្ញុំស៊ើបដឹងហើយថាក្មេងនោះត្រូវមិញបង្កើតនាងចាប់យកទៅ ខ្ញុំមិនមែនជាមីងបង្កើតរបស់ក្មេងនឹងទេពេលនេះលោកដឹងអស់ហើយយ៉ាងម៉េចប្តឹងចាប់ខ្ញុំទី នាងចងនាងត្រូវតែជាអ្នកស្រាយយ៉ាងម៉េចក៏ជារឿងក្រុមគ្រួសារនាងខ្ញុំសង្ឃឹមថានាងនឹងនិយាយការពិតប្រាប់ប៉ានាង បាន ពេលគេទទួលពាក្យកិច្ចខ្លួនតាមមួយផ្លែតទៅចាប់ខ្ញុំនៅកោះតុងឡុង សំទោសណាលោកត្រូវលំបាកបន្តិចហើយប៉ុន្តែខ្ញុំដោះលែងលោកមិនបានទេតើតែលោកទទួលពាក្យគ្មានថ្ងៃនិយាយរឿងអាចកំបាំងនេះឲ្យអ្នកណាដឹង រឿងដែលនាងសុំឲ្យទទួលពាក្យខ្ញុំទទួលពាក្យរួចហើយតែខ្ញុំសុំឲ្យនាងសារភាពជាមួយលោកអ៊ីទៅ ហើយគ្មានផ្លូវទេពេលនេះណាចៅប្រុសដែលគេឲ្យមកទៅប្រឡងជាអធិការប៉ាក៏គាត់យល់ព្រមនិយាយទៀតថានឹងលើកក្រុមហ៊ុនមកឲ្យខ្ញុំមើលខុសត្រូវក្រុមហ៊ុនមកយូរហើយនៅមិនបានគ្រប់គ្រងក្រុមហ៊ុនយ៉ាងពិតប្រាកដទេបើដូចជាលោកប្រាប់គាត់ពេលនេះហើយលោកធ្លាប់ធ្វើអីខ្លះ ដឹងហើយថាវាគ្មានបានការសោះនៅព្រមលះបង់គ្រប់យ៉ាងបញ្ជាក់ថានាងគ្មានប៉ុនប៉ងលើទ្រព្យសម្បត្តិថែមទាំងលះអាចកំបាំងទុកម្នាក់ឯងបន្ទុកធ្ងន់ធ្ងរណាស់អ្នកដែលលំបាកគឺខ្លួនឯង យ៉ាងម៉េចស្រាមានថ្នាំពុល ខ្ញុំដាក់សាយ៉ាណៃ មែនហើយមានតែមនុស្សស្លាប់នឹងលះអាចកំបាំងបានរហូតបើនាងសម្លាប់ខ្ញុំទៅនាងនៅខាតកម្លាំងចាប់ខ្ញុំមកទីនេះធ្វើអី ខ្ញុំមិនចង់ឲ្យគូចៃឡុងដឹងបើគេដឹងថាខ្ញុំសម្លាប់លោកគេមិនព្រមជួយខ្ញុំទៀតទេ តែមិញនេះ គ្រាន់តែចិត្តមួយឆាវខ្ញុំមិនសម្លាប់លោកនោះទេ គេមាត់រឹងចិត្តពិតធ្វើមិនកើតគេមកផឹកស្រានិយាយជាមួយខ្ញុំជាញឹកញាប់ រឿងបិសាចដើមជ្រៃសម្អាតចាប់រួចរាល់ហើយខ្ញុំនឹងអភិវឌ្ឍគម្រោងត្រូវកាប់ដើមឈើតែតាំងពីដើមដល់ចប់គាត់បារម្ភតែពីរឿងហុងស៊ុយឈួតខ្លាចប៉ះពាល់ដល់ចៅដែលគេឲ្យខ្ញុំជាកូនបង្កើតរបស់គាត់ណាអេមើលនេះទៅខ្ញុំធ្លាក់ខ្លួនដល់ថ្នាក់មកទម្លាយដាក់មនុស្សមិនស្គាល់ហើយ ព្រោះខ្ញុំជាមនុស្សមិនស្គាល់បាននាងព្រមហាមាត់នឹងឯង ខ្ញុំដឹងច្បាស់សម្ព័ន្ធភាពខ្ញុំនឹងគេនៅជាមួយគ្នាបានព្រោះតែប្រយោជន៍នឹងអាចកំបាំងខ្ញុំគិតថាច្រើនឆ្នាំហើយខ្ញុំអាចកាត់ចិត្តបានហើយមិនក៏វាពិបាកមិនលែដែលពិបាកបំផុតគឺទម្លាក់ចោលពីខ្លួនឯង ដែលលំបាកបំផុតគឺទម្លាក់ចោលពីខ្លួនឯងនាងសាងទេពកញ្ជ្រោងលួចយកក្មេងទៅការពិតទៅស្មើនឹងបាត់បង់ក្តីសុខមួយជីវិតដែរនាងជួយផ្ទះនេះមកច្រើនហើយកុំធ្វើខុសបន្តទៀតអី មិនបានខ្ញុំដឹងតាំងពីដំបូងហើយមិនថាធ្វើអ្វីត្រូវមានការលុបលាងដល់ដំណាក់កាលនេះហើយខ្ញុំមិនស្ដាយក្រោយទេ តែមានរឿងខ្លះគេស្មានមិនដល់ពួកឯងរកឃើញបន្ទប់ក្រោមដីទើបគេផ្លាស់ខ្ញុំទៅនៅកន្លែងផ្សេងខ្ញុំដឹងច្បាស់នេះជាឱកាសមួយដែលត្រូវរត់សំណាងណាស់ពេលខ្ញុំលោតចុះពីឡានមានអ្នកមកជួយយ៉ាងណាស់ចាំបាច់ត្រូវតែចេញឡានមានរឿងអីលោកកាត់អីហ្នឹងណែលោកកាត់អីលោកណែឈប់ខុសមួយជំហានខុសទាំងមួយក្តារលើកដំបូងដែលគេចិត្តអាក្រក់គេសម្លាប់លេខាភាគច្រើននោះចេញពីការប្រច័ណ្ឌរបស់មនុស្សស្រី ដើម្បីប្រុសដូចជាគូចៃឡុងហ្នឹង យ៉ាណាន់ជាស្រីដែលមើលធ្លុះគេស្រឡាញ់ក្រុមគ្រួសារជាមួយអ្នកដែលគេស្រឡាញ់គេមិនព្រមលែងដៃងាយទេជាពិសេសក្រោយពីហេតុការណ៍ទេពកជ្រោង
គ្មានផ្លូវស្រឡាញ់អ្នកណាបានងាយៗទៀតនោះទេគូចៃឡុងជាតំណាងនៃភាពស្រស់ស្អាតដែលមុនរឿងរ៉ាវទាំងអស់នេះវាបានកើតឡើងណាស់ ស្ដាប់ទៅស្រីម្នាក់នេះក៏កំសត់ដែរ បើគ្មានរឿងយល់ច្រឡំនោះទេក៏មិនដឹងថាពួកគេចូលធ្លុងគ្នាបានឬក៏អត់ដែរ សម្រាប់លើគូចៃឡុងដែលយើងស្គាល់ហ្នឹងអត់ទេគ្មានផ្លូវទេការសោកនាដកម្មក៏លួចញញឹមហើយយ៉ាងម៉េច សាកមើលបន្តិចទៅជាប្រុសត្រូវសាកឲ្យបានគ្រប់យ៉ាងដូចខ្ញុំនេះឯង ប៉ាជក់ខ្លួនឯងទៅអើយ ឡនណាថ្ងៃនេះបាននាំចៅស្រីទៅឲ្យលោកតាខ្ញុំក៏ទូនាទីដែរ និយាយត្រង់ៗទៅណាខ្ញុំមិនទម្លាប់ប្រមាណនោះទេ ខ្ញុំដឹងដូចខ្ញុំនឹងថ្ងៃដំបូងដែលលើកមកទីនេះពេលដែលដើរមកត្រង់នេះខ្ញុំកង្វល់ណាស់ដូចជាចូលក្នុងទ្វារហើយត្រូវទទួលអមរេចគ្រូសាម្នាក់ឯង ស្រាលចិត្តណាស់ នាងមកដូចគ្នានាងនឹងតាគឺមានឈាមជ័រជាមួយគ្នាជាអ្នកស្នងតកោអ៊ីពេលដែលឆ្លងកាត់ត្រង់នេះហើយតកោអ៊ីគឺត្រូវពឹងលើនាងតែម្នាក់គត់ណា អូជីងសៀន លោកតាអ៊ី អេ លោកតា ក្មេងល្អខ្ញុំខំតែគិតថាបាត់បង់ចៅព្រោះតែទេវតាដាក់ទោសចង់ខឹងក៏ខឹងខ្លួនឯងប៉ុន្តែស្មានមកដល់ទេមុនដែលខ្ញុំស្លាប់ខ្ញុំបានជួបចៅស្រីដូចនាង ទេពកញ្ជ្រងធ្វើឲ្យយើងប្រត់ប្រាស់គ្នាពិតមែនតែមកពីរឿងដំណាននេះធ្វើឲ្យយើងមកជួបគ្នាម្ដងទៀតបញ្ជាក់ថាឋានសួគ៌ចង់ឲ្យយើងនៅជុំគ្នា អញ្ចឹងកុំចំទាន់នឹងឋានសួគ៌អីមើលទៅយើងជាក្រុមគ្រួសារតែមួយអង្គុយជជែកគ្នាមានក្តីសុខណាស់ តាគិតទុកហើយត្រូវធ្វើច្រើនទុកតែម្ដងអញ្ជើញសាច់ញាតិបងប្អូនមកឲ្យអស់តានឹងប្រកាសឲ្យគ្រប់គ្នាដឹងថាចៅស្រីរបស់តាឈ្មោះថាអ៊ីជីងសៀនហើយតានឹងលុបលាងអ្វីដែលតាបានជពាក់ឯង ខ្ញុំថាកុំល្អជាង នៅមានបន្លាដោតដើមទ្រូងមិនចង់ឲ្យគ្រប់គ្នាដឹងថាយើងជាតារបស់ឯងទេ អត់ទេលោកតាតាមពិតក៏តេជនវិជាក្នុងរឿងស្នងហើយពេលយើងនៅពេលនេះគឺបច្ចុប្បន្នជាចំណុចផ្សារភ្ជាប់របស់អនាគតនិងអតីតកាលបើយើងគ្មានអតីតកាលយើងក៏គ្មានចំណុចឈរហើយក៏មិនដឹងថាអនាគតវាយ៉ាងម៉េច មែនហើយ ប៉ុន្តែប្រពៃណីដែលស្នងមកចែកជាល្អនិងមិនល្អដូចជាសានលោកខែចូលឆ្នាំចែកអាំងប៉ាវជាប្រពៃណីដែលល្អខ្ញុំគិតថាគួរស្នងបន្តតែដូចជាកូនប្រសាក្មេងមនុស្សស្រីត្រូវរុំជើងប្រពៃណីដែលគ្មានមនុស្សធម៌ខ្ញុំគិតថាគួរតែឈប់យូរហើយលោកតាខ្ញុំសុំសួរអ្វីបន្តិចតាគិតថាគួរជឿរឿងហុងស៊ុយទេ ហើយតាក៏ស្ដាយក្រោយមិនគួរសាងបន្ទាយហុងស៊ុយទេ មិនមែនចឹងទេខ្ញុំគ្រាន់តែនិយាយថាបន្ទាយហុងស៊ុយនឹងរឿងដែលកើតឡើងពេលក្រោយគ្មានពាក់ព័ន្ធផ្សារភ្ជាប់គ្នាលោកតាកុំខំខ្លួនឯងទៅក្នុងកំហុសពេលអតីតកាលអី យល់ហើយ ខ្ញុំចាំបានលោកតាធ្លាប់និយាយថាគំនិតស្រឡាញ់កូនប្រុសស្អប់កូនស្រីយ៉ាប់ណាស់ប្រពៃណីរបស់ចិនផ្ដោតសារៈសំខាន់ខាងខ្សែឈាមតែពេលខ្លះក៏មានជាច្រើនយ៉ាងដែលសំខាន់ជាង តាយល់ហើយ លោកតាពិតជាយល់មែន យល់ស្រាប់ហើយហេម៉ងសៀនឯងជាចៅដែលល្អរបស់តកូលអ៊ីជាចៅរបស់យើងជាអនាគតរបស់តកូលអ៊ី ថ្ងៃនេះខ្ញុំទៅជាមួយលោកមិនបានថ្ងៃក្រោយក៏ដូចគ្នាដែរ អូជល់ហើយឲ្យខ្ញុំនឹងបោះបាល់ឲ្យនាងទាត់សងឲ្យខ្ញុំ យ៉ាងម៉េចលោកក៏ត្រូវទទួលយកបាល់ និយាយទៅបង្ខំចិត្តខ្លាំងណាស់ណូ លោកតាបាល់នេះខ្ញុំទទួលដោយរីករាយ អ្នកនាងមិនរើមកពិតមែនទេហើយខ្ញុំថាឡាឡាទេ ព្រះហើយយ៉ាងម៉េចទៀតហើយគ្រាន់តែអត់នៅទីនេះក៏មិនបានន័យថាអត់មកទៀតឯណាប៉ុន្តែនៅមានរឿងមួយទៀតចៅសំខាន់ចំពោះគេណាស់គ្មានអ្នកណាជំនួសកន្លែងបានទេក្រោយពីហេតុការណ៍ទេពកជ្រង
គេដឹងតែកាត់ដាច់ទៅពីតកូលអ៊ីរស់នៅក្នុងបន្ទប់ក្រោមដីឃុំខ្លួនច្រើនឆ្នាំមកនេះត្រូវតកូលអ៊ីជំពាក់បំណុលឯងខ្ញុំជាអ្នកឲ្យឯងធ្វើចុងក្រោយបែរជាធ្វើបាបឯងទៅវិញត្រូវការអីឆាប់និយាយមកបើខ្ញុំធ្វើបានខ្ញុំពិតជាធ្វើតែវិបដិសារីមានតែឯងដែលជួយរំលាយឲ្យបានគេជាម្ដាយបង្កើតឯងណា ណែញ៉ាំស៊ុបទៅ អរគុណ ខ្ញុំមិនដឹងថាកូនចូលចិត្តញ៉ាំអីក៏ធ្វើមួយមុខបន្តិចមួយមុខបន្តិច ខ្ញុំមកលេងបែរជាធ្វើឲ្យហត់ អូអត់ហត់ទេមកឆាប់ញ៉ាំទៅ ចា ញ៉ាំបង្កងណា អរគុណ យ៉ាងម៉េចមិនចូលចិត្តញ៉ាំម៉េ អត់ទេជួនជាខ្ញុំអាឡែកស៊ីនឹងគ្រឿងសមុទ្រតែមិនអីទេខ្ញុំញ៉ាំអីផ្សេងក៏បានដែរញ៉ាំស៊ុបមុនសិន ច្រើនឆ្នាំកន្លងមកខ្ញុំមិនគិតមិនបានបើកូនស្រីនៅជាមួយខ្ញុំនឹងមើលថែគេយ៉ាងម៉េចធាតុអាកាសរងាខ្ញុំចាក់អាវរងាឲ្យគេពាក់គេទៅសាលារៀនខ្ញុំធ្វើអាហារពេលព្រឹកឲ្យគេញ៉ាំមុនចូលគេងខ្ញុំនិយាយរឿងព្រេងឲ្យគេស្ដាប់មកជាល្អណាស់ ម៉ាក់ពេលមុនខ្ញុំក៏គិតញឹកញាប់បើខ្ញុំជាអ្នកដែលត្រូវបោះចោលហេតុអីបានជាប៉ាម៉ាក់បោះខ្ញុំចោលមកពេលខ្ញុំមកមាត់អាក្រក់ទេដឹងតែពេលនេះខ្ញុំយល់ហើយម៉ាក់មិនដែលចោលខ្ញុំទេម៉ាក់បារម្ភពីខ្ញុំណាស់ ម៉ាក់ចាំទាំងយប់ទាំងថ្ងៃដើម្បីជួបកូនម្ដងទៀត ពេលនេះយើងជួបគ្នាហើយញ៉ាំឆ្អែតហើយខ្ញុំនាំចេញទៅដើរលេងនៅមានទៀតហាមនៅបន្ទប់ក្រោមដីទៀតណាញ៉ាំបាយ ញ៉ាំទៅ ស្មានមកដល់សោះថាបានវិលមកវិញទៀត កៅអីនេះគឺជារបស់លោកគ្រូ បាទគូចៃឡុងដេញចេញហើយនេះខេបបត់ចាស់ចាំងចង់បានឈ្មោះវិញពេលណា ហើយហើយទៅ មិនចង់បានកែឈ្មោះវិញទេ ហើយចំពោះគេឈ្មោះវាគ្រាន់តែជារង្វាន់ដែលខ្ញុំពេញចិត្តបំផុតគឺវគ្គឃ្លា លោកគ្រូហ្វូចង់បានអីថែមទៀតទេ អើយរដូវនេះត្រូវញ៉ាំក្តាមដែលមានពង 10គ្រប់ដែរទេការងារនេះគ្រប់គ្នាផ្ញើក្តីសង្ឃឹមលើលោកនេះខេបទៅបត់របស់ខ្ញុំរំខានលោកសរសេរឲ្យបានល្អ អូធ្វើឲ្យគូចៃឡុងមានគេឈ្មោះម្លឹងអីហើយមិនដឹងថានិយាយយ៉ាងម៉េចទេខ្ញុំមិនយល់ យើងសាកដូរជ្រុងមើលទៅគេជាអ្នកស្រឡាញ់កតេជនវិជ្ជាណាស់គេមានឧត្តមកតេតាំងចិត្តក្តាប់ដៃយ៉ាងល្អយ៉ាងហោចណាស់ក៏តាំងចិត្តជាងឯងដែរ ស្អីហ្នឹងសុកមកទម្លាក់លើខ្ញុំទៀតហើយ យើងមើលបន្ទូលរបស់ឯងហើយធ្វើថាបើឯងធ្វើដើម្បីខ្ញុំមករៀនកតេជនវិជ្ជាខ្ញុំសប្បាយចិត្តណាស់បញ្ជាក់ថាក្នុងចិត្តរបស់ឯងលើកស្ទួយខ្ញុំណាស់ប៉ុន្តែឯងធ្វើឲ្យខ្ញុំអាម៉ាស់មុខខ្លាំងណាស់ អូយព្រឺរោមពេញខ្លួនហើយនេះថាពិនទុមិនល្អខ្ញុំទទួលស្គាល់ថាខ្ញុំលើកស្ទួយប៉ាហើយប៉ាអើយប៉ា ឯងមិនរៀនដើម្បីខ្ញុំហើយឯងរៀនដើម្បីអ្នកណាឡានាងពិតជាដឹងហេតុផល គេលួចស្រឡាញ់ស្រីម្នាក់តែគេមានកម្រិតវិជ្ជាខ្ពស់ជាងការងារក៏ល្អជាងប្រាក់ខែក៏ច្រើនជាងច្រើនដងគេចង់ទេចម្ងាយឲ្យគេឡើង បានហើយនិយាយឡើងលំអិតអស់ហើយនេះ ឡាស្រីនឹងជាអ្នកណា គឺ អូឬមួយជានាង អូនេះស្គាល់ទេដឹងអី គេ អត់គ្រាន់តែជាគ្រូខ្ញុំទេ អូសម្ព័ន្ធភាពដល់ថ្នាក់គ្រូនិងសិស្សស្និទ្ធស្នាលគ្នាណាស់បែបនេះក៏ដូចអាគួយហើយនឹងសៀវលេងនឹងហើយ ខ្ញុំទៅយកអីវ៉ាន់សិន ខ្ញុំទៅជួយយក ណែប្រាប់ការពិតមកជាឡាមែនទេយ៉ាងម៉េចក៏ដោយ
រៀនសូត្រដើម្បីញ៉ែស្រីឯងពិតជាខុស ប៉ាកុំទៅស្ដាប់ចៃឡាឡានិយាយទៅពីទៅពី អើយម្ចាស់ថ្លៃហើយស្រឡាញ់គឺស្រឡាញ់កុំទៅប្រកាន់ខ្ជាប់រឿងឋានៈប្រាក់ខែអ្វីនោះនៅគិតអីទៀតញ៉ែទៅណាកូនប្រុស លោកគ្រូ នាងមុខយ៉ាមកបានយ៉ាងម៉េចហ្នឹង លោកគ្រូហ្វូប្រាប់អីមក ប៉ាឲ្យនាងមកដែរដូចគ្នាណាអ្នកណាត់គ្នាហើយអត់មកចរិតមិនល្អទេ លោកគ្រូហ្វូឲ្យឱកាសយើងពីរនាក់ អត់អីទៅ គាត់ថាអ្នកខ្លះគំនិតបុរាណមានវិបដិសារីប្រកាន់ខ្ជាប់នឹងឋានៈវណ្ណៈចង់រៀនឲ្យចប់អនុបណ្ឌិតរួចចាំមកញ៉ាយខ្ញុំមែនទេ មែនខ្ញុំធ្លាប់គិតបែបហ្នឹងខ្ញុំមានអារម្មណ៍ថាខ្លួនឯងដូចជាអ្នកអូគៀវដែលតូចទាបលួចស្រឡាញ់កូនកំមុំគេតែមិនហ៊ានឈោងចង់ប្រឡងជាមន្ត្រីចាំទៅរកគេតែពេលនេះខ្ញុំ ដូចលោកណាស់ល្ងងដូចគ្នាពេលនឹងខ្ញុំបាយជាមួយជៀនហ្វឹងខ្ញុំប្រាប់ខ្លួនឯងចាំបន្តិចទៀតកុំតន់សេពគប់ជាមួយលោកឯងតែពេលវេលាក៏ដូចជាលើកន្លងផុតហើយកន្លងផុតតែម្ដងបើពេលនឹងខ្ញុំមិនទៅអង់គ្លេសបានអ្នកដែលប្រឈមមុខជាមួយ11រឿងដំណើរជាមួយលើគឺខ្ញុំបើតាំងពីដំបងដល់ចាំខ្ញុំជឿចិត្តលោករហូតថ្ងៃនេះមុខជាមិនឈរត្រឹមតែត្រង់នេះ នាងមុខយ៉ា លោកនេះគ្មានពាក្យថាឧទាហរណ៍ទេមិនចាំបាច់ទេជាសង្សារគ្នាណា3នាទីដើរដល់ចុងផ្លូវប្រើពេល3នាទីក្នុងពេល3នាទីនេះខ្ញុំហៅលោកថាជឿពួនណាជឿពួនលោកដឹងទេថាផ្លូវនេះមានរឿងនីតិ បានលើថាឈ្មោះថាផ្លូវគូស្នេហ៍ហើយគឺកាន់តែមែនហើយកាន់តែចង្អៀតដើរដល់ចុងក្រោយអ្នកទៅពេលគឺបុកស្មាគ្នាដៃដឹកដៃកំឡោះនាំសង្សារមកចាប់ដៃគ្នា បើនៅលេងដើរ3នាទីបានហើយប៉ុន្តែបើជាសង្សារគ្នានោះចង់ឲ្យយូរជាងនេះទៀតណាដល់ហើយអស់ផ្លូវហើយអូហូយើងជាសង្សារនឹងគ្នា3នាទី40វិនាទីយើងបែកគ្នាទេលោកគ្រូវាសនារបស់យើងជាតិនេះគ្រាន់តែជាសិស្សហើយនឹងគ្រូគូព្រេងមិនពាក់ព័ន្ធនឹងឋានៈដែលសំខាន់លោកត្រូវតែក្លាហានហើយព្យាយាមតស៊ូកំបាដេឆ្កា យល់ហើយមិនបាច់ទៅរៀនគ្រូទេ ថ្ងៃច័ន្ទធ្វើការកុំទៅយឺតណាស់អូមកគូព្រេងហេតុអីបានដូច ដូចលឹង នាងអត់ចេះអៀនអីសោះហើយ លោកកាត់ឡប់តែខ្លួនឯងទេ និមិត្តសញ្ញាលឹងឃើញញឹកណាស់ក្នុងសង្គមបុរាណថ្មនេះសុំកូនបានកូន ស្រ័យណាស់រឿងខ្សែលោហិតទៀតហើយ វាជាប្រពៃណីតែភាគច្រើនអ្នកបច្ចុប្បន្នមកទីនេះដើម្បីសុំគូស្នេហ៍នៅសម័យសង្គ្រាមលោកលើកទី2ដែលហ៊ានជប៉ុននិងស្រីចិនលួចស្រឡាញ់គ្នារត់ទៅជាមួយគ្នាដាច់ពោះស្លាប់ខ្លាចជាដុំថ្មហើយមកបញ្ជើសពមនុស្សម្នាសន្យាថានឹងធ្វើឲ្យគូស្នេហ៍ដែលមកសំពះសំដៅបំណងខ្ញុំកំពុងបង្រៀនណាតាំងចិត្តស្ដាប់បន្តិចបន្ទុកក៏ចាប់ចង់រៀនចាប់ទេ ចាប់អត់ខ្ញុំមិនខ្វល់ទេខ្ញុំមិនបារម្ភទេណែបងស្រីរបស់នាងអេមីលីគឺថ្មណាមកទៅ អេមីលីមិនដែលមកយឺតទេមិត្តភក្តិខ្ញុំក៏មិនទាន់មកដែរ មិត្តភក្តិនាងហ៎
ឡាឡា សង្ហាមែនទេ សួស្ដីស្រីស្អាត ខានជប់គ្នាយូរហើយណានាំឲ្យស្គាល់គេជាគ្រូគតិជនវិទ្យាពេលដែលខ្ញុំទៅដោះដូរនៅឯបារាំង 2A ចំណែកនេះសាររបស់ខ្ញុំហ្វូជាពួរ សួស្ដី សួស្ដី 2A មករួមរកជាមួយយើង ដល់ពេលវេលាល្អហើយឡើងទៅប្រយ័ត្នណា ចាំផ្ដាំណា លោកឈ្មោះអីថ្ងៃខែឆ្នាំកំណើត ខ្ញុំឈ្មោះហ្វូជឺពួរកើតនៅឆ្នាំ1977ថ្ងៃទី2ខែ8 អ្នកដែលលោកស្រឡាញ់ឈ្មោះអី ហុងយី មិនមែនទេ ហុងយី ថាមិនមែនទេគេឈ្មោះផាន់តូឡាផស្រៈអានបន្តតដាក់ត្រអូតួលអាឡា ផាន់ទូឡាគឺនេះ មែនណាគឺគេនឹងឯង នេះសម្បត្តិសច្ចាណាច្បាស់លាស់បន្តិចបានទេ ច្បាស់លាស់បំផុតហើយ មានពេលតិចទៅគ្រប់6ដងមុនថ្មតាយាយ ហ្វូជាពួរលោកកំលេងសាច់ណាស័ក្តិសិទ្ធិណាស់ណា យើងប្រឈមមុខ11រឿងដំណើរមកជាមួយគ្នារកឃើញការពិតរាល់រឿងខ្ញុំក៏ចង់ដឹងដែររឿងដំណើរទី12មិនដូចថាអត់ខ្ញុំចង់ដឹងនាងចង់ដឹងទេ 知過去今天以後怎走更遠，所有的昨日埋藏了意義，不記得哪裏起點，明日便沒紀念，我是我隨年隨月那片段，如當天的他不出現，命運並未及時轉，這日誰來提示我，來渡過險惡與考驗？誰親手改寫這一段？誰活着就像平行線，誰也難扭轉。